ប្រយ័ត្នខ្មាស់គេកុំអាង QR កូដបាញ់លុយខ្លាំងពេកជាការពិតណាស់សម័យបច្ចុប្បន្នជាសម័យ Digital ដូច្នេះរាល់ការរស់នៅឬការដើរលេងទិញលក់គឺសុទ្ធតែមានប្រើប្រព័ន្ធ Digital ទាំងអស់និងកាន់តែទំនើបពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនយើងតែងតែប្រើប្រព័ន្ធ QR កូដទូទាត់ប្រាក់ជំនួសការហុចជាសាច់លុយនៅតាមបណ្ដាហាងទំនិញតាមហាងអាហារឬតាមកន្លែងលក់ដូរតូចតាចក៏មានប្រើដែរនៅផ្ទាំង QR code បាញ់លុយរបស់ធនាគារគ្រប់ប្រភេទប៉ុន្តែយើងក៏ត្រូវប្រយ័ត្នព្រោះការប្រើប្រព័ន្ធបាញ់លុយតាម QR code ក៏មិនមានប្រើគ្រប់កន្លែងនោះដែរព្រោះបងប្អូនអ្នកលក់ដូរខ្លះគាត់មិនប្រើនោះទេព្រោះពួកគាត់គិតថាពិបាកមិនមានអីស្រួលជាងការទទួលលុយសុទ្ធនោះឡើយចុះបើយើងជួបកន្លែងលក់ដែលម្ចាស់ហាងគ្មានប្រើ QR code បាញ់លុយនេះហើយយើងក៏មិនបានសួរនាំអ្នកលក់ជាមុនទៀតទន្ទឹមនឹងនោះនៅក្នុងខ្លួនយើងក៏គ្មានលុយនៅក្រៅមួយរៀលដែរតើយើងគួរដោះស្រាយបែបណារឿងពិតមួយបានកើតឡើងដែលបរិសម្នាក់សុំមិនបញ្ចេញឈ្មោះបានឲ្យសារព័ត៌មានដឹងដែលគាត់និយាយថានេះចាត់ទុកជារឿងអាម៉ាស់មួយតែក៏ចង់អស់សំណើចដែរនឹងចង់មកចែករំលែកបទពិសោធន៍ពិតនេះជូនដល់បងប្អូនយើងឲ្យបានដឹងដើម្បីត្រៀមទុកលុយនៅក្នុងហោប៉ៅយើងផងកុំឲ្យជួបដូចករណីគាត់លោកបន្តថាថ្ងៃមួយនោះគ្រួសារគាត់មានគ្នាប្រហែល 5-6 នាក់ជិះរថយន្តមួយគ្រឿងដើរលេងនៅតាមផ្លូវជាតិលេខ1ផ្លូវទៅកាន់ស្អាងលុះជិះមកដល់ទីតាំងហាងលក់ស៊ុបគោដែលមានទីតាំងធំគួរសមដែរក៏បានឈប់រថយន្តនាំគ្នាចូលទៅហូបដោយមិនបានគិតសួរនាំអ្នកលក់រឿងមាន QR code បាញ់នោះទេលោកថាគ្រួសារគាត់បានកំងស៊ុបតាមអ្វីដែលចង់ហូបរៀងៗខ្លួនមួយសន្ទុះក្រោយមកក៏ញ៉ាំរួចរាល់ក៏ហៅអ្នកលក់មកគិតលុយហើយសួរអ្នកលក់ថាតើមាន QR code បាញ់លុយទេពេលនោះហើយធ្វើឲ្យគាត់ធ្លាក់ថ្លើមក្តុកតែម្ដងដោយអ្នកលក់ឆ្លើយថាអត់មានទេពូគាត់សួរទៀតថាចុះមានកងវិញទេអ្នកលក់ក៏ឆ្លើយថាស្អីក៏គ្មានដែរគ្រាន់តែឮហើយធ្វើឲ្យក្រុមគ្រួសារគាត់ម្នាក់គាំងមើលមុខគ្នានិងនិយាយឡើងចេញក៏ជ្រើសវិធីឲ្យពួកគាត់នៅចាំទីនេះចាំសិនដោយគាត់បើករថយន្តចេញទៅរកកន្លែងដកលុយដើម្បីឲ្យទៅកាន់អ្នកលក់ដូច្នេះនេះហើយជាសារចង់ប្រាប់បងប្អូនយើងពេលមានដំណើរទៅណាមកណាកុំភ្លេចដាក់លុយសុទ្ធជាប់ហោប៉ៅផងព្រោះកន្លែងលក់ដូរខ្លះគាត់នៅមិនទាន់មានប្រើប្រព័ន្ធទាន់សម័យនោះទេកុំអាងមានលុយតែក្នុងកងធនាគារឲ្យសោះចុះចំពោះបញ្ហាបងប្អូនយើងវិញតើធ្លាប់ជួបហេតុការណ៍បែបនេះហើយឬនៅ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ